ចាំយើងជកិច្ចបន្តទៅទៀតយើងនឹងរដ្ឋលាទីជគុណសម្ដែងនៅធម្មកថាណាជាអវាទសំរុំទៅតាមកាលវេលាដែលអាចបំពុតបានដោយសារពេលវេលាជាខ្លីផងអញ្ចឹងគឺសុខសុខលោកណាសម្រាប់ពលាដូចតទៅអូកាសព្រព្រមាចលោកាទិបតីសហបតីកតតិកលីអន្តិបរាអាយាចថាសន្តិទេសត្តបរាជកាជាតិកាទេសទុកខមៀងអតិកម្មបំបានតជាសធមាសិរិលិញយ៉ាងចកកាយាសតិចកពធាអតិធម្មចនាអកោបាត់យ៉ាងតចកសច្ចតដែរបពុទ្ធិយេបពិស័យយាមជាសុខអនុមោទនាដល់ពុទ្ធទេសនាទាំងអស់គ្នាបាទសូមអនុមោទនាស្រាប់ពុទ្ធទាំងអស់ខ្ញុំអនុមោទនាអ្នកបានសូមរតនតយស្សៈខ្ញុំប្រកាសរណាសូមក្រាបថ្វាយបង្គំព្រះរតនតយដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមថ្វាយបង្គំស្វាមបញ្ញាវិសាលោដោយសេចក្តីគោរពដោយក្រែងជាប្រាថ្នាញាតិលោកទាំងអស់គ្នាដែលបានអញ្ជើញមកចូលរួមក្នុងការបំពេញបុណ្យវិសាខបូជានៅក្នុងថ្ងៃនេះក៏នៅក្នុងថ្ងៃ15កើតពេញបរមីខែពិសាឆ្នាំរោងខោស័កពុទ្ធសករាជ2567ឈានចូល2568នៅថ្ងៃស្អែកបងត្រូវនៅថ្ងៃពុទ្ធទី22ខែឧសភាឆ្នាំ2024បន្ទាប់អំពីកម្មវិធីនិមន្តព្រះសង្ឃបណ្ឌិតបាទបន្តមកក៏ចូលដល់កម្មវិធីនមស្ការព្រះរតនត្រ័យមកទៀនសិលហើយនិមន្តព្រះសង្ឃបានព្រះបរិទ្ធឥឡូវដល់វគ្គចូលមកដល់វគ្គសំដែងពធត្រាប់ពធមានអ្នកសំដែងមានអ្នកស្ដាប់ក៏ហើយស្ដាប់ពធចប់កម្មវិធីបន្តគឺយើងធ្វើការប្រកាសនៅបណ្ឌិតកម្ពុជាក៏ដូចជាវេគ្រឿងសក្ការៈបូជាព្រះគុណពុទ្ធគុណពធគុណព្រះសង្ឃបន្តមកក៏បានឱកាសគេញញហានប្រសងបន្តអញ្ចឹងទៅអញ្ចឹងពេលវេលាយើងទៅតិចអូតិចញញតិចមែនតើណាហើយឥឡូវម៉ោង 7:11 ហើយហ្នឹងហើយគិតថាតម្លៃធូរមួយម៉ោងហើយលោកអត់មានពេលឆាន់ហើយតម្លៃធូរតិចពេកក៏មិនដឹងជាតម្លៃយ៉ាងម៉េចតម្លៃធូរយ៉ាងកណ្ដាលក៏ទៅមិនរួចព្រោះមកបន្តិចក៏ហ្នឹងហើយប៉ុន្តែសង្ឃឹមថាញាតិញោមទាំងអស់គ្នានឹងមកទៀងស្ដាប់ដោយសេចក្ដីគោរពត
តបីជាប្រធរផ្លៃប៉ុន្តែយើងចាប់យកនៃសំខាន់ដើម្បីយកមកសិក្សាទាំងអស់គ្នាបងណាហើយគ្រឿងសក្ការៈទាំងអស់នេះឃើញថាបានច្រើនយកថ្ងៃនេះបងមានគ្រឿងសក្ការៈច្រើនណាប្រទីបក៏ច្រើនផ្កាក៏ច្រើនគ្រឿងក៏អូបច្រើនដែរអាត្មាបានមកដល់ថ្មីចេះដែរបងណាហើយឆ្នាំនេះបានផ្កាច្រើនញាតិញោមទិញមកខ្លួនឯងផងតាមពីផ្សល់មិញមកមានញោមបាសិកាវណ្ណសុជាទិញមកម្ដងធំដែរហើយញោមបាសិកាឆាត់ណាងក៏នាំយកមកមកថងដែរហើយញាតិញោមផ្សេងផ្សេងទៀតដែលមានផ្កាផ្ទាល់ខ្លួនយកមកថ្ងៃនេះក៏ច្រើនមានញោមបាសិកាទីសុភ័ណ្ឌបាសិកាជឿទីណាត់ផ្សេងយកមកពីពីអីញ៉ោពីអីដល់ថាថាធំហ្មងបើដាក់អញ្ចឹងក៏ធំធំនោះដែរណាធំធំមកគាត់ទាំងអស់ហ្នឹងឯងផ្ការីធំធំហ្នឹងគឺបោះគាត់ទាំងពីរហ្នឹងគាត់ថាពីរធំហ្នឹងហើយញាតិញោមបាននាំយកមកឃើញមកបាញ់បាញ់ឃើញញោមបាតិកាបុណ្យបាឡាអីក៏មកមកធំដែរហើយញោមឡាត់ក៏បានមកមកធំដែរហ៎បងហ្នឹងហើយហើយប្រទីបប្រទីបនោះឃើញញោមខាងណាឃើញបានប្រទីបស្អាតស្អាតក្បួរក្បាច់រចនាអីសម្បើមបងអូបាសិកាកំសនបងហើយញោមថ្ងៃមុនមានញោមបានសក់លុនកង្វាងនោះក៏យកទៀនមកច្រើនដែរហើយស្របមកផ្កាដតៃទៀនណាផ្កាដែលត្រូវទិញហ្នឹងគឺទិញអស់ទៅ200ជាងទេបងផ្កាដែលត្រូវទិញឆ្នាំនេះក្រៅពីញាតិញោមយកមកដោយខ្លួនឯងគឺទិញអស់លុយ200ជាងក្នុងនោះមានញោមខាងសៀននីក៏ចូលរួមមកតាមរយៈបាសិកាញោមសៀនម៉េងហ្នឹងបាន150ដុល្លារហើយសម្រាប់ញោមបាសក់លៀងទៅទិញផ្សារហ្នឹងក៏ទៅទិញផ្កាក៏បានចូល10ដុល្លារថែមទៀតដែរហើយបាសិកាខ្ញុំឯង30ដុល្លារហើយស្របទៅទិញអស់ជាង200ហ្នឹងអាត្មាថែមបានដល់27ដុល្លារទេបងប្រចាំថែមដល់ចាំថែមបើថាត្រូវថែមប៉ុណ្ណាប៉ុណ្ណឹងហើយបើត្រូវថែម50ថែម50បើត្រូវថែមលើសហ្នឹងថែមលើសហ្នឹងទេប៉ុន្តែថែមបានដល់27រៀលបងណែហើយឃើញថាបានគ្រឿងសក្ការៈច្រើនឆ្នាំនេះតែពេលវេលាយើងតិចចឹងទៅការដឹកនាំហ្នឹងក៏អត់បានគ្រប់អីជ្រុងជ្រោយអីពិសាទេញាតិញោមគ្រាន់តែឆក់ឆក់តិចតិចទេណាហ្នឹងហើយអញ្ចឹងការធ្វើបុណ្យវិសាខបូជាជារៀងរាល់ឆ្នាំញាតិញោមបានដឹងហើយណាបានដឹងដល់អស់គ្នាហើយអាត្មាថ្ងៃនេះសូមលើកយកពធតែ2ចំណុចយកមកសម្ដែងចំណុចទី1គឺតាកតងទៅជាមួយនឹងព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គព្រះនិព្វានហ្នឹងគឺជាប់តាកតងទៅជាមួយនឹងសង្ឃវេជនិយដ្ឋានទាំង4បងហើយទី2គឺសម្ដែងអំពីការបូជាប្រធានបទនៅវេលាព្រឹកនេះគឺនិយាយពីចំណុចហ្នឹងណាបុណ្យវិសាខបូជាយើងដឹងហើយថាប្រពដល់ថ្ងៃសំខាន់សំខាន់ទាំង3ទេគឺថ្ងៃទី1គឺថ្ងៃព្រះអង្គប្រសូតប្រពដល់ថ្ងៃព្រះសម្មាសម្ពុទ្ធព្រះអង្គប្រសូតហើយព្រះអង្គប្រសូតនៅថ្ងៃខែឆ្នាំណាញាតិញោមព្រះអង្គប្រសូតនៅថ្ងៃអីថ្ងៃសុក15កើតពេញបូរមីខែ
តែជេះហ៎ណាតែពិសាអូឆ្នាំចណាវេលាជិតថ្ងៃជិតថ្ងៃត្រង់អូហើយទី2យើងបូជាប្រពដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងព្រះអង្គត្រាស់ដឹងនៅអនុត្រសម្មាសម្ពុទ្ធញ្ញាណនៅថ្ងៃអីថ្ងៃពុទ្ធ15កើតពេញបរមីខែពិសាឆ្នាំរោកាពេលជិតភ្លឺបងហើយទី3យើងប្រពបូជាដល់គុណព្រះចិនត្រីក្នុងថ្ងៃព្រះអង្គបរិនិព្វាននៅថ្ងៃអីបងថ្ងៃអង្គារ15កើតពេញបរមីខែឆ្នាំបសាញ់ឆ្នាំបសាញ់វេលាជិតជិតភ្លឺអូចេះអស់តើក៏រឿងដល់ហ្នឹងហ្នឹងហើយចេះអស់ហើយអញ្ចឹងការដែលយើងធ្វើបុណ្យវិសាខបូជាហ្នឹងគឺប្រពដល់ថ្ងៃសំខាន់សំខាន់3តេតងនឹងគុណរបស់ព្រះសម្មាសម្ពុទ្ធខ្ញុំដែលអាត្មាប្រើពាក្យតែជិបតេតងជាមួយសង្ឃវេជនិយធម៌ទាំង4ហ្នឹងគឺមិនមែនចូលទាំង4ទេគ្រាន់តែថាតេតងគ្នាដល់តែថែមព្រះអង្គសម្ដែងធម្មចក្រទៀតបានតេបានមានសង្ឃវេជនិយធម៌ទាំង4តែហើយដែលយើងធ្វើបុណ្យវិសាខបូជានេះគឺតេតោសង្ឃវេជានិយធានតែ3ទេហើយអ្វីដែលចង់និយាយហ្នឹងគឺចង់ប្រគេនរៀបជូនញាតិញោមអំពីរឿងថ្ងៃព្រះអង្គប្រសូតត្រាស់ដឹងនឹងព្រះនិព្វានហ្នឹងដែលតេតោទៅជាមួយនឹងកលែងនឹងផងកលែងដែលយើងប្រើពាក្យថាសង្ឃវេជានិយធានហ្នឹងណាបងព្រោះមានមនុស្សមួយចំនួនដែលដឹកនាំគ្នាធ្វើដែងធួយល់ពុទ្ធបរិស័ទតេតងទៅតេតងទៅជាមួយនឹងសង្ឃវេជនិយធានធំធំទាំង4គឺកន្លែងព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គសម្ដែងធម្មចក្រនិងព្រះអង្គព្រះនិព្វានគាត់នាំគ្នានិយាយថាសង្ឃវេជនិយធានមិនមែននៅប្រទេសឥណ្ឌាសព្វថ្ងៃនោះទេអ្នកដែលនាំគ្នាទៅធ្វើបុណ្យនៅប្រទេសឥណ្ឌាដោយគិតថាកន្លែងប្រពុតប្រសូតប្រពុតត្រាស់ដឹងសម្ដែងធម្មចក្រនិងប្រពុតព្រះនិព្វាននៅប្រទេសឥណ្ឌាហ្នឹងអ្នកទាំងអស់ហ្នឹងគឺល្ងង់អត់បានរៀនអត់បានរៀនអំពីធម៌ប្រពុតបច្ចេកទេហើយគាត់ដែលត្រឹមត្រូវគាត់ថាកលែងព្រះអង្គប្រសូតកលែងព្រះអង្គត្រាស់ដឹងសម្ដែងធម្មចក្រនឹងព្រះអង្គព្រះនិព្វានគឺនៅក្នុងចិត្តតែនៅក្នុងចិត្តអញ្ចឹងគាត់នៅទីណាក៏ដោយគឺកលែងព្រះអង្គប្រសូតត្រាស់ដឹងសម្ដែងធម្មចក្រនឹងព្រះនិព្វានគឺនៅក្នុងចិត្តមិនមែននៅប្រទេសឥណ្ឌានោះទេអានោះអ្នកចេះបងអ្នកចេះហ្នឹងណាហើយអ្នកដែលទៅបូជានៅប្រទេសឥណ្ឌានោះសុទ្ធតែអ្នកល្ងង់ទាំងអស់មានបានរៀនសូត្រឲ្យចេះដឹងឲ្យទេណាតែពេលអញ្ចឹងមានអ្នកស្ដាប់មួយចំនួនក៏ជឿតាមគាត់ទៅណាជឿតាមគាត់អញ្ចឹងអាត្មានឹកឃើញកន្លែងហ្នឹងក៏ចង់បញ្ជាក់ប្រគេនជូនគុណចាស់ញាតិញោមថាពាក្យថាសង្ឃវេជនិយធាននេះណាកន្លែងដែលកុលបុត្រអ្នកមានសទ្ធាឃើញហើយមាននៅសេចក្តីនឹករលឹកដល់គុណប្រពុតហើយកើតនៅសក្តិជ្រះថ្លាចំពោះគុណប្រពុតអស់ជីវិតទៅបានប្រកាសឋានសួគ៌នេះពាក្យនេះមិនមែនសាវកសំដែងទេពាក្យនេះគឺជាពាក្យដែលប្រពុតព្រះអង្គទ្រង់សំដែង
ណាបងត្រង់សំដែងមាននៅក្នុងគម្ពីរទីឃនិកាយមហាវគ្គណា3ដល់ភាគ16នៅក្នុងមហាព្រះនិព្វានសូត្រសំដែងពីសង្វេគាជានយឋានទាំង4ហ្នឹងគឺមានសំដែងនៅត្រង់ទំព័រ294និងទំព័រ295ហើយមានសំដែងនៅក្នុងគម្ពីរអង្គុត្រនិកាយចតុកនិបាតបៃតងខ្មែរយើងភាគ42ទំព័រ303បងអសូរនោះមានឈ្មោះថាសង្វេគនិយសូត្រណាសង្វេគនិយសូត្រព្រះអង្គទ្រង់សម្ដែងអំពីសង្វេគនិយឋានទាំង4នោះឯងហើយដូចជានៅក្នុងមហាព្រះនិព្វានសូត្រត្រង់ទំព័រ100ទំព័រ294នៅទំព័រ295ហ្នឹងដែលព្រះអង្គសម្ដែងជាមួយព្រះអណ្ដំហ្នឹងបែរដល់ភាគ16ហ្នឹងណាមកពីព្រះអណ្ដំនៅលោកសួរបទូលព្រះសម្មាសម្ពុទ្ធថាពេលដែលព្រះអង្គគង់ពិជននៅពីខោទាំងឡាយនៅចាំប្រសាគ្រប់ទិសទាំងអស់ពេលដែលចេញប្រសាហើយតែងតែមកថ្វាយបង្គំព្រះអង្គចឹងពួកខ្ញុំព្រះអង្គបានជួបជុំគ្នាបានជួបជុំពួកភិក្ខុដែលជាអ្នកមានចិត្តត្រជាក់មានចិត្តស្ងប់ដល់ដើមចឹងពេលដែលព្រះអង្គព្រះនិព្វានទៅពួកខ្ញុំព្រះអង្គលែងបានជួបជុំគ្នាដូចមុនហើយកន្លែងដល់ហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងជាមួយព្រះអនន្តធម្មនាលអនន្តសង្ឃវេជនិយឋានទីកន្លែងដែលកុលបុត្រអ្នកមានសទ្ធាឃើញហើយកើតសេចក្តីសង្វេគកើតសេចក្តីជ្រះថ្លាដោយនឹកគិតថាទីនេះកន្លែងនេះព្រះអង្គទ្រង់ប្រសូត1ទីនេះកន្លែងនេះព្រះអង្គទ្រង់ត្រាស់ដឹងឬក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅទីកន្លែងនេះ1ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងនៅអនុត្តរធម្មចក្រកន្លែងនេះ1ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ព្រះនិព្វានដោយអនុបត្តិសេសនិព្វានធាតុនៅកន្លែងនេះ1ពេលដែលកុលបុត្រដែលជាអ្នកមានសេចក្តីជ្រះថ្លាឃើញហើយនឹកដល់គុណព្រះពុទ្ធកើតនៅសេចក្តីសង្វេគកើតនៅសេចក្តីជ្រះថ្លាចូលទៅរកកន្លែងដែលព្រះអង្គប្រសូតក្តីចូលទៅរកកន្លែងព្រះអង្គត្រាស់ដឹងក្តីចូលទៅកាន់កន្លែងព្រះអង្គសំដែងធម្មចក្រក្តីចូលទៅកាន់កន្លែងព្រះអង្គព្រះនិព្វានក្តីដោយចិត្តជ្រះថ្លាចូលទៅដើម្បីនមស្ការចូលទៅដើម្បីបូជាប្រសិនបើមានហេតុណានេះមួយអស់ជីវិតតែនៅមិនតន់ទៅដល់ក៏ដោយក៏មានឋានសួគ៌នៅខាងមុខដែរស្លាប់ទៅទៅកើតឋានសួគ៌ដែរទៅកើតជាមនុស្សឬក៏កើតជាទេវតាពីឋានសួគ៌ហ្នឹងគឺបានដល់កាមសុគតិ7ជាដើមនេះមនុស្សមួយទេវតា6ហ្នឹងឬក៏បានបូជាហើយណាបូជាកន្លែងព្រះអង្គប្រសូតកន្លែងព្រះអង្គត្រាស់ដឹងកន្លែងព្រះអង្គសម្ដែងធម្មចក្រកន្លែងព្រះអង្គព្រះនិព្វានណាមួយហើយហ្នឹងក៏មានឋានសួគ៌ប្រព្រឹត្តទៅខាងមុខដែរអស់ជីវិតទៅបានទៅកើតឋានសួគ៌ដែរនេះគឺជាពាក្យដែលព្រះអង្គទ្រង់សម្ដែងជាមួយព្រះអនន្តអត់មានសាវកអ្នកសម្ដែងទេហើយក៏អត់មានបុគ្គលណាអ្នកសម្ដែងដែរអញ្ចឹងកន្លែងព្រះអង្គប្រសូតក្តីត្រាស់ដឹងក្តី
ដៃធម្មចក្រដៃព្រះទៀងដៃគឺមិនមែននៅក្នុងចិត្តរបស់មនុស្សទេបនបនៅក្នុងចិត្តរបស់មនុស្សបនដែលកើតឡើងព្រោះការជ្រះថ្លាជាមួយនឹងកន្លែងព្រះអង្គប្រសូតលោកត្រាតែទៅឃើញកន្លែងព្រះអង្គប្រសូតបើមិនបានទៅដល់កន្លែងព្រះអង្គប្រសូតទេមិនមែនយើងប្រើពាក្យថាកន្លែងប្រសូតនៅក្នុងចិត្តចុះឥឡូវនាំគ្នាទៅបូជាចូលទៅតាមផងណាយកផ្កាយកគ្រឿងក្រអូបអីទៅបូជានៅក្នុងចិត្តនោះទៅបូជាកន្លែងណាបើគិតថាកន្លែងព្រះអង្គប្រសូតនៅក្នុងចិត្តអើកន្លែងព្រះអង្គត្រាស់នៅក្នុងចិត្តតាមពិតទៅពាក្យថាកន្លែងព្រះអង្គប្រសូតកន្លែងព្រះអង្គត្រាស់ដឹងកន្លែងព្រះអង្គសំដែងធម្មចក្រកន្លែងព្រះអង្គព្រះនិព្វានជាតួចិត្តឬក៏ជាអារម្មណ៍របស់ចិត្តចិត្តញោមអ្នករៀនអភិធម្មត្រាប់អភិធម្មច្រើនកន្លែងទាំងអស់ហ្នឹងគឺជាអារម្មណ៍របស់ចិត្តមិនមែនជាតួចិត្តហើយក៏មិនមែនជាតួបនដែរគឺជាអារម្មណ៍របស់ចិត្តជាអារម្មណ៍ដែលនៅកើតបនដាក់បានទេឧទាហរណ៍ដូចញាតញោមមកវត្តចឹងឃើញពុទ្ធបដិមាឃើញប្រសង់ឃើញផ្កាឃើញអីជាដើមហ្នឹងជ្រះថ្លាវត្ថុទាំងអស់ហ្នឹងមិនមែនជាបនទេជាអារម្មណ៍របស់ចិត្តបនយ៉ាងណាបើសិនជាញាតញោមមិនទាន់មកឃើញទេញាតញោមជ្រះថ្លាកើតទេអត់កើតទេយ៉ាងណាបើសិនជាមិនទាន់ឃើញកន្លែងព្រះអង្គប្រសូតជ្រះថ្លាយ៉ាងម៉េចទៅបើមិនទាន់ឃើញកន្លែងព្រះអង្គត្រាស់ដឹងមិនទាន់ឃើញកន្លែងព្រះអង្គសំដែងធម្មចក្រមិនទាន់ឃើញកន្លែងព្រះអង្គព្រះនិព្វានហើយជ្រះថ្លាយ៉ាងម៉េចកើតទៅគឺអត់ជ្រះថ្លាកើតទេតតែឃើញចឹងបានព្រះអង្គត្រាស់ថាមនាលអនន្តបុគ្គលដែលមានសទ្ធាឃើញកន្លែងព្រះអង្គប្រសូតហើយនឹកគិតដល់គុណព្រះអង្គឃើញទេជ្រះថ្លាមួយគុណព្រះអង្គទៅគាត់ចិត្តបន់កន្លែងដតីគឺដូចគ្នាអញ្ចឹងចឹងបើយើងប្រើពាក្យថាកន្លែងទាំងនោះនៅក្នុងចិត្តទេមិនមែននៅក្នុងប្រទេសឥណ្ឌាសពថ្ងៃនេះទេពីមុនគ្មានប្រទេសឥណ្ឌាមែនពីមុនប្រើពាក្យនគររាជគ្រឹះនគរសាវត្ថីនគរតេរណសីនគរកុសិនារាអញ្ចឹងទៅតែសពថ្ងៃយើងប្រើពាក្យប្រទេសឥណ្ឌាប្រទេសនេប៉ាល់កន្លែងព្រះអង្គកសូននៅប្រទេសនេប៉ាល់សពថ្ងៃកន្លែងព្រះអង្គត្រាស់ដឹងសម្ដែងធម្មចក្រនៅប្រទេសពៀនថានៅក្នុងប្រទេសឥណ្ឌាសពថ្ងៃតអញ្ចឹងយើងត្រូវយល់ទាំងអស់គ្នាថាទីកន្លែងទាំងអស់នោះគឺជាអារម្មណ៍របស់ចិត្តបន់របស់យើងទេចិត្តបន់វានៅក្នុងខ្លួនរបស់យើងនេះតែកន្លែងទាំងអស់ហ្នឹងគឺជាអារម្មណ៍របស់ចិត្តបន់របស់យើងទេហើយបើប្រើពាក្យថាអ្នកទៅទាំងអស់ហ្នឹងសុទ្ធតែអ្នកល្ងងសុទ្ធតែអ្នកមិនចេះធ្វើប្រពុតអីនៅគ្នាទៅរោកន្លែងព្រះអង្គប្រសូតត្រាស់ដឹងនៅប្រទេសឥណ្ឌាគឺល្ងងទាំងអស់ហើយការនិយាយយ៉ាងទៅខ្ញុំមិនត្រូវទេដូចជាថ្ងៃខែខ្លះគឺខ្មែរយើងមិនថាខ្មែរទេខ្ញុំគ្រប់ជាតិសាសន៍ដែលកាន់ពុទ្ធសាសនាគឺនៅគ្នាទៅគោរពបូជានៅកន្លែងសង្ឃវេជនីយដ្ឋាននៅប្រទេសឥណ្ឌាប្រទេសនេប៉ាល់ច្រើនណាស់ខ្ញុំទៅមិនដឹងសួរញោមនៅស្រុកទៅនោះដឹងហើយគ្រប់ជនជាតិសាសន៍ដែលកាន់ពុទ្ធសាសនាគឺនៅគ្នាទៅបូជាហើយមានអ្នកខ្លះថាឃើញប្រសងឃើញប្រសក់ទៅបូជានៅប្រទេសឥណ្ឌាច្រើននឹងតែដៀលថាទៅពួកល្ងងខ្លៅទៅពួកឈួតយកលុយទៅចំណាយប្រទេសគេធ្វើឲ្យសេដ្ឋកិច្ចប្រទេសគេរីចម្រើនអីអីណាគិតទៅមនុស្សចំណិតមនុស្សរខកគ្នាជន់ពីនៅបន្តិចគិតមិនដូចគ្នាទេណាអញ្ចឹងគេទៅធ្វើបន់ទីកន្លែងណាដែលគេជ្រះថ្លាគេគិតថាគួរនឹងបូជាអាហ្នឹងគឺគេទៅហើយដូចញាតញោមនៅទីនេះអញ្ចឹងណាកាលដៃបានជាញាតញោមមិនទៅវត្តជន់ជាផ្សេងវត្តខ្វើអីតែយើងទៅដល់ទៅវត្តនៅវត្តឡាវត្តថៃវត្ត
វៀតណាមវត្តភូមាវត្តស្រីលង្កាផងអីនៅពេលស្បិនហ្នឹងមិនក៏យើងមិនទៅនៅក្នុងថ្ងៃនេះវត្តទី1យើងជាជាងទៀតសាសខ្មែរយើងមានវត្តរបស់ខ្លួនមានវត្តខ្មែររបស់ខ្លួនទី2យើងជ្រះថ្លាកលែងដែលមានវត្តខ្មែរមានប្រសងខ្មែរនៅយើងមានទៅទៅវត្តគេធ្វើអីបើវាអត់ចាំបាច់ត្រូវទៅផងហ្នឹងតាមពិតវាមិនមែនថាមិនជ្រះថ្លាទេជ្រះថ្លាដែរប៉ុន្តែវាអត់មានហេតុបច្ច័យគ្រប់គ្រាន់ធ្វើឲ្យយើងទៅដល់ទេពុទ្ធសាសនាដូចគ្នាយើងមិនមែនប្រកាន់ទេប៉ុន្តែវាមិនមានហេតុបច្ច័យគ្រប់គ្រាន់ដែលធ្វើឲ្យយើងទៅដល់ដោយខ្ញុំឡាប់ពីដើមមានបច្ច័យគ្រប់គ្រាន់ដល់ដល់ឥណ្ឌាណាតើដល់ដល់ហ្នឹងហើយអញ្ចឹងចំណុចទី1ដែលថ្មចង់និយាយហ្នឹងគឺកន្លែងដែលព្រះអង្គប្រសោត្រាស់ដឹងជាដើមហ្នឹងគឺជាសង្ឃវេជានិយថាហ្នឹងគឺពុទ្ធសំដែងមិនមែនសាវកណាសំដែងទេហើយយើងបូជាដល់ថ្ងៃដែលព្រះអង្គប្រសោតបើគ្មានថ្ងៃព្រះអង្គប្រសោតទេក៏គ្មានថ្ងៃត្រាស់ដឹងបើគ្មានថ្ងៃត្រាស់ដឹងទេក៏គ្មានថ្ងៃប្រេតទេទៀតថ្ងៃព្រះអង្គប្រសូតគឺមនុស្សនិងទេវតាបូជាព្រះអង្គច្រើនណាស់រីឯថ្ងៃដែលព្រះអង្គត្រាស់ដឹងគ្មានមនុស្សបូជាព្រះអង្គទេមានតែទេវតាព្រមនាគគ្រុឌទៅថ្វាយពរជ័យបូជាសក្ការៈទៀតតែប៉ុណ្ណោះព្រោះមនុស្សអត់មានអត្តងណាមនុស្សអត់មានអត្តងទេពេលព្រះអង្គត្រាស់ដឹងសម្រាប់ទេវតាក៏រត់អស់ដែរហ្នឹងតើតែព្រះអង្គឈ្នះមារហើយបានត្រឡប់មកវិញមកបានដឹងថាព្រះអង្គឈ្នះមារត្រាស់ដឹងប៉ុន្តែក្រោយមកគឺព្រះអង្គយាងទៅប្រោសបញ្ញាវិធីព្រះអង្គប្រោសបរិស័ទទាំងឡាយពុទ្ធបរិស័ទបូជាតទៅអញ្ចឹងទៅប៉ុន្តែអាក្នុងថ្ងៃដែលព្រះអង្គត្រាស់ដឹងហ្នឹងគឺមនុស្សអត់មានណានៅដឹងទេណាហើយថ្ងៃដែលព្រះអង្គព្រះនិព្វានបានមានមនុស្សទេវតាព្រមបូជាច្រើនមែនទេចឹងចំណុចសំខាន់ថ្មលើយកមកកន្លែងដែលបូជានៅថ្ងៃព្រះអង្គព្រះនិព្វានផងមានសម្ដែងនៅក្នុងបេដកភាគ16ដែរញាតិញោមណាក្នុងមហាព្រះនិព្វានសូត្រណាត្រង់ទំព័រ289 290 291ពេលដែលព្រះអង្គយាងទៅដល់សូនរបស់មលក្សត្រនៅចន្លោះដើមរៀងទាំងគូហ្នឹងព្រះអង្គឲ្យព្រះអានន្ទរៀបចំក្រេឲ្យមានព្រះសៃស័កបែរទៅទិសខាងទិសខាងណាញាតិញោមព្រះអង្គសង់បែរប្រភពទៅទិសខាងលិចណាដាក់ព្រះសៃស័កទៅទិសខាងណាជើងទៅទិសខាងជើងប្រពុតព្រះអង្គមិនដែលសង់ទៅឯងទៅខាងឆ្វេងទេព្រះអង្គសង់ទៅយើងទៅខាងស្ដាំគឺមួយជីវិតរបស់ព្រះអង្គគឺពីទៅខាងស្ដាំទេសឹងស្ងាក៏មិនដែលសឹងទៅខាងឆ្វេងក៏មិនដែលគឺព្រះអង្គសឹងបែរទៅខាងស្ដាំយើងខាងស្ដាំអញ្ចឹងព្រះអង្គសឹងបែរសៃស័កទៅទិសខាងជើងបភៈទៅទិសខាងលិចជើងឆ្វេងតម្រួតលើជើងស្ដាំជាដើមពេលនោះឯងផ្កាណែអឺសាលប្រឹកទាំងគូនឹងហៅថាអាកាលាអាការៈបុព្វាគឺការមិនជួកាតាំងពីគល់ដល់ចុងបូជារយមកបូជាព្រះសម្មាសម្ពុទ្ធតែអធិកថាសុមេងកលៈវិលាសិនីវិលាសិនីលោកបញ្យល់ថាពូភូមិទេវតាតនរួនពេលផ្កាហ្នឹងដើមដើមរៀងទាំងគូនឹងចេញផ្កាមកទេវតាតនរួនដើមតនរួនមេតនរួនអីអីឲ្យជ្រុះផ្កាមកហើយផ្កាមន្តិរវៈបោះហើយផ្កាដែលជាទៀប
សូមបញ្ជាក់បន្តិចថាក្នុងអត្ថកថាលោកបញ្យល់ថាមិនមែនតែផ្ការៀងទាំងគូនោះទេមិនមែនតែដើមរៀងទាំងគូនោះទេដែលចេញផ្កានោះលោកបញ្យល់ថាផ្កាឈើដើមឈើដែលមានផ្កាមានផ្លែនៅក្នុងមើលចក្រវាឡទាំងអស់គឺចេញផ្កាចេញផ្លែដូចគ្នាដើម្បីបូជាព្រះពុទ្ធហើយយើងស្ដាប់អញ្ចឹងទៅយើងជឿដែរនឹងអត្ថកថាលោកបញ្យល់អញ្ចឹងខ្ញុំមិនមែនតែដើមរៀងមួយគូនោះទេគឺដើមឈើដែលមានផ្កាមានផ្លែដើមឈើដែលមានផ្កាបញ្ចេញផ្កាដើមឈើដែលមានផ្លែបញ្ចេញផ្លែសំបីតែដើមផ្កាឈូកនៅក្នុងទឹកក៏បញ្ចេញផ្កាដើមឈើតាមព្រៃនៅក្នុងព្រៃហេមពៀនលោកបញ្យល់ថាសំបីតែព្រៃហេមពៀន300យោជន៍300យោជន៍ទំហំព្រៃហេមពៀនណាគឺផ្ការីកគូសគេទាំងអស់ដើម្បីបូជាព្រះសម្មាសម្ពុទ្ធយើងគិតពិចារណាមើលក្នុងថ្ងៃដែលព្រះអង្គព្រះនិព្វានក្នុងថ្ងៃនោះមិនមែនព្រះអង្គព្រះនិព្វានហើយទេគឺក្នុងថ្ងៃដែលព្រះអង្គព្រះនិព្វានពេលនោះព្រះអង្គមិនទាន់ព្រះនិព្វានទេណាអញ្ចឹងដើមឈើមានចិត្តហើយញោមបញ្ចុះកម្មឲ្យកុំត្រែងញោមយកកម្មឲ្យកុំត្រែងដើមឈើមិនមានចិត្តប៉ុន្តែហាក់បីដូចជាមានចិត្តអញ្ចឹងដោយអនុភាពនៃគុណរបស់ព្រះសម្មាសម្ពុទ្ធគឺដើមឈើបញ្ចេញផ្កាមកបូជាដើមឈើនៅក្នុងមើលចក្រវាលគឺបញ្ចេញផ្កាបញ្ចេញផ្លែបូជាព្រះសម្មាសម្ពុទ្ធហើយដើមឈើជាទេពផ្កាដែលជាទេពទេវតាព្រមនាំយកមកបូជាព្រះអង្គដូរតន្ត្រីជាទេពគឺពួកទេវតាលេងថ្វាយព្រះអង្គលក្ខនឹងលក្ខគឺច្រើនមែនទែនព្រះសាស្តាព្រះអង្គត្រាស់ជាមួយព្រះអនន្តថាមនាលអនន្តតថាគាត់សន្សំបារមីដើម្បីត្រាស់ជាព្រះពុទ្ធមិនមែនដើម្បីទទួលគ្រឿងសក្ការៈទាំងនោះទេអញ្ចឹងការបូជានៅគ្រឿងសក្ការៈទាំងអស់នោះឯងមិនឈ្មោះថាបូជាទៅថាគាត់ទេឃើញទេព្រះអង្គត្រាស់ថាមនាលអនន្តលុះត្រាតែភិក្ខុភិក្ខុណីឧបាសកបាសិកាប្រតិបត្តិនៅព្រះធម៌សំគាល់ដល់ធម៌ទើបឈ្មោះថាបូជាព្រះទថាគតដោយការបូជាដល់ដល់កន្លែងនឹងហើយដែលខ្ញុំណាត់ស្មាលអត់មានពេលបញ្យល់ឥឡូវអស់មកហើយដល់ចង់និយាយថាកន្លែងដតីដូចជានៅក្នុងធម្មបទក្តីក្នុងប្រសូតក្តីព្រះអង្គត្រាថាបុគ្គលណាជ្រះថ្លាគុណពុទ្ធពធប្រសង់ថ្វាយផ្កាតែមួយតោងបន់គឺមិនអាចរកបានទេបន់បានច្រើនជាអណែកដែលមិនអាចរកបានប៉ុន្តែកន្លែងនោះថ្ងៃដែលព្រះអង្គព្រះនិព្វានព្រះអង្គត្រាស់ថាការបូជាគ្រឿងសក្ការៈច្រើនយ៉ាងនឹងក៏ដោយមិនឈ្មោះថាបូជាទៅថាគាត់ទេប្រហែលអ្វីព្រោះព្រះអង្គទ្រង់ជ្រាបថាសាសនារបស់តថាគតតទៅមុខគឺមិនមែនរងរឿងមិនមែនថាត់នៅបានដោយសារអមិសបូជានឹងទេបើតថាគតសរសើរនៅការបូជាដោយអមិសនឹងណាបរិស័ទតទៅខាងមុខមានបព្វជិតជាដើមនោះគឺដឹកនាំគ្នាធ្វើតែការបូជានឹងទេអត់មាននាំនៅបដិបត្តិធម៌ទេអត់មាននាំនៅបដិបត្តិសិលសមាធិបញ្ញាអីទេអញ្ចឹងការបូជាគ្រឿងអាមិសច្រើនយ៉ាងណាក៏ដោយសាងវិហារនៅក្នុងវត្តរករួយរពន្ធរពន្ធក្នុងក៏ដោយសាងចិត្តដីរពរួយរពន្ធរពន្ធក្នុងក៏ដោយមិនអាចតម្កល់សាសនាទូបានទេឧទាហរណ៍ថាវត្តមួយមានប្រសង10 20អង្គ100អង្គ1000អង្គក៏ដោយបើលោកមិនទ្រទ្រង់ធម៌វិន័យទេប្រតិអាណាចារផ្សេងផ្សេងបរិស័ទក៏មិនចេះធម៌វិន័យមិនមាននរណាទ្រទ្រង់សិលសមាធិបញ្ញាគ្មាននរណាវាសាសិលអីទេហើយតើវត្តនៅមានសាសនាដែរវាមានតែសម្បកហ្នឹងក្លឹមសារសាសនាអត់មានផងហ្នឹងយល់ពីហ្នឹងហ៎អញ្ចឹងការបូជាដោយអមិសហ្នឹងគឺព្រះអង្គត្រាស់ថាមិនអាចទ្រទ្រង់សាសនាទូបានទេបានព្រះអង្គសរសើរនៅការបដិបត្តិហ្នឹងលុះត្រាតែសាវកទាំងអស់ប្រតិបត្តិធម៌សំគាល់ដល់ធម៌ព្រះសង្ឃអ្នកបួសក៏ប្រតិបត្តិតាមធម៌វិន័យរបស់ព្រះសង្ឃក្រហស្ថ
អ្នកនៅប្រុសប្រុសផ្ទះក៏ប្រតិបត្តិតាមធម៌វិន័យរបស់ព្រះគាត់មានការធ្វើទៀននិងការរសាសិលចម្រើនភាវនាតាមសេចក្តីជ្រះថ្លារបស់ខ្លួននឹងហើយទៅធ្វើឲ្យសាសនារីចម្រើនធ្វើឲ្យសាសនារុងរឿងព្រះអង្គទ្រង់សម្ដែងពាក្យកន្លែងហ្នឹងគឺមាន happy យ៉ាងទី1ព្រះអង្គទ្រង់អនុគ្រោះដល់បរិស័ទទី2ដើម្បីឲ្យព្រះសាសនាហ្នឹងតើនៅបានយឺនយូរអង្វែងឃើញទេអញ្ចឹងបានព្រះអង្គមិនសរសើរអាមិសបុជាមិនមែនមិនបានបន់ទេបានបន់ច្រើនប៉ុន្តែព្រះអង្គមិនសរសើរព្រះអង្គសរសើរបដិបត្តិបុជាដោយសារការបដិបត្តិគឺបានជាប្រយោជន៍ដល់មនុស្សទូទៅរីឯការបុជាដោយអាមិសបានបន់ណាធ្វើនៅនឹងបានតែការប្រតិបត្តិគឺបានជាប្រយោជន៍ខ្លួនឯងផងបានជាប្រយោជន៍ដល់អ្នកដទៃផងឃើញទេកន្លែងហ្នឹងបានព្រះអង្គសរសើរការបដិបត្តិធូរយ៉ាងយើងជាយាមបដិបត្តិធូរទាំងអស់គ្នាដើម្បីបូជាគុណព្រះសម្មាសម្ពុទ្ធយល់ទេចឹងខំនិយាយឡើងលឿនបងទៅនិយាយឡើងលឿនដើម្បីចាប់ចប់សូមអនុមោទនីជាការសម្ដែងមធូរសម្ពុទ្ធបងប្អូនគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនី